ការបញ្ជាទិញអីវ៉ាន់តាមប្រព័ន្ធអ៊ីនធឺណិតកំពុងតែទទួលបានប្រជាប្រិយភាពនៅប្រទេសអង់គ្លេស ក្រុមហ៊ុន Elizabeth Eco Modo website នៅទីក្រុងឡុងប្រទេសអង់គ្លេសបានបង្ហាញនូវការសប្បាយរីករាយយ៉ាងខ្លាំងចំពោះការនិយមចូលចិត្តទិញទំនិញតាម website របស់ខ្លួនពីសំណាក់ប្រជាពលរដ្ឋដែលជាស្ត្រីមេផ្ទះនិងអ្នកដើរកម្សាន្តទៅកាន់តំបន់នានា សហស្ថាបនិកគេហទំព័រ Eco Modo website តាមប្រព័ន្ធអ៊ីនធឺណិតលោកស្រីDrassy Cooper បានឲ្យដឹងថា ក្រុមអតិថិជនដែលមានបំណងទិញសម្ភារៈអ្វីមួយសូម្បីតែបន្លែបង្ការឬក៏ម្ហូបអាហារតិចតួចក៏ដោយក៏អាចបញ្ជាទិញតាមគេហទំព័រ Eco Modo website តាមប្រព័ន្ធអ៊ីនធឺណិតបានដែរចំណែកលោកស្រីRachel Bosman អ្នកទីផ្សារក្រុមហ៊ុនសេវាកម្មអ៊ីនធឺណិតបានឲ្យដឹងថាក្រុមអតិថិជនដែលបានបំពាក់នៅប្រព័ន្ធអ៊ីនធឺណិតនៅតាមគេហដ្ឋានរបស់ខ្លួនគឺទទួលបានផលចំណេញយ៉ាងច្រើនទាំងពេលវេលានិងការចំណាយលុយកាក់ដោយការបញ្ជាទិញនៅទំនិញគ្រប់ប្រភេទតាមប្រព័ន្ធអ៊ីនធឺណិតដែលមានតម្លៃដូចគ្នាទៅនឹងតម្លៃលើទីផ្សារ